ตาลังเอ็นเตอร์เรน
វិញបាទខ្លៃខ្លៃទៅដល់ទៅអាព្រីមនោះI'm going to go.
្របគុំលៀនណាទីកកមកទីយកកកណាចុះអឺវាយ៉ាងនេះDã chứ ba cái không? Đã ở trong. Ừ.
នលីលបាយវែងអត់ទេទីលបាយវែងសំដៅមកវែងទេរកអឺដល់2គុណដល់កដោដល់ដល់2គុណនឹងដល់ px ចរេមកនឹងបូបូបូគុណចរេដល់ px អាដល់2គុណនឹងបូបូមកដល់ px បានដល់2គុណនឹងបូប1ស្មើដល់ px បានលើ px បូបូចរេដល់បូចរេបានអញ្ចឹងដូចណា derivative ធ្វើដាក់ derivative មកអូខេហ្នឹងហើយវាស្មើនឹងដល់ 8x ចរេបូក 9x ចរេនឹងស្មើនឹងដល់ 4x ចរេបាទបូក 4x បូក 2x ស្មើនឹង 6x 6x ដល់នឹង 2x ស្មើនឹង 4x ស្មើនឹង 4x 4ដាក់ច្បាស់ទេសញ្ញា4បូកបូកដាក់ធំដល់1នឹងដល់2ស្មើនឹង8ដល់គូនចរេបូក 4x ដល់3ទៅលើ 2x ដល់1ចរេបាទហើយមានអារម្មណ៍យល់ទេបាទអូខេតោះតោះយើងតដល់ស្រែខាងចំជិះតោះអានដល់យើងមើលទៅលើវិធានតេឡេរបស់យើងគឺមានស៊ីននិងកងដែលជាតេឡេរប្រកបនេះគឺមានត្រូវការរូបមុនអ៊ីក្រិចស្មើនឹងស៊ីន x នាំឲ្យ derivative នៃ sin x របស់យើងស្មើនឹង 8 derivative sin ចេញគោហើយ derivative ក៏ y ក៏ស្មើកោស x នាំឲ្យ y ក្រិចរបស់យើងស្មើនឹងរក sin x ឆែកអាចដោះស្រាយបានដែរតោះចាប់ដើម derivative នៃ v sin x ដាក់ព្រីមវិសិនមកបូកនឹង3កោះ8វិញដាក់ពីពីនេះតោះតែនេះយើងមើលវាចូលរូបមុនមួយទៀតដែលជារូបមុន y ស្មើនឹងអុយគុណ8នាំឲ្យអត់ទេអត់ទេអត់ទេអឺ2នេះគឺជាបេគុណដែរអត់ប្រើរូបមុនបានទេ2នេះធម្មតាដែរវាសេចេញអីគេអឺចាំចេញពីអីពីកោះចាក់ឯងទៀងយកមកតែម្ដងy ក្រិច2ហ្នឹងហើយមែនអុយមែនអុយវិញដូចបាញ់ហ្នឹងអញ្ញានេះជាបេគុណអត់បានទេអត់ប្រើអុយវាបានទេតោះស្មើនឹងស្មើនឹងដក2ស្មើនឹង2ស្មើនឹង t v សេកគរហិចដកឲ្យ3ទីហ្នឹងយល់ទេកុំប្រើអុយវាហ្មងណាជាចំណងហ្នឹងហើយយល់អត់បាទតែជាបេគុណបាទអត់ទេ